មួយប្រចាំតែបៃតងមកទៀតហើយបងបងនិយាយទៅគឺអត់រំលងទេឲ្យតែមកដឹងតែ100ហើយម្ដងគឺ2កែវ2កែវរហូតតែម្ដងគ្រាន់តែថាសម្រាប់គាត់គឺគាត់កំងតែបៃតងទឹកដោះគោផ្អែមបងបងអញ្ចឹងសម្រាប់ទឹកតែបៃតងខ្ញុំដាក់ចំនួន80 ml ជាមួយនឹងទឹកដោះគោខាប់វិញខ្ញុំដាក់រហូតដល់50 ml តែម្ដងពួកគាត់កំងផ្អែមខ្លាំងណាបងបងហើយជាមួយនឹងទឹកដោះគោស្រស់វិញត្រឹមតែ30 ml ទេប៉ុណ្ណឹងគឺខ្ទិះឆ្ងាញ់តែម្ដងទាំងផ្អែមទាំងខ្ទិះទាំងឈ្ងុយក្លិនតែតែម្ដងណាធ្វើការកូររួចរាល់ហើយធ្វើការយកអាប្រដាបុកកាហ្វេហ្នឹងមកយកមកជ្រុំវាបន្តិចទៅបងបងតែប៉ុណ្ណឹងគឺរួចរាល់តែម្ដងដាក់តកកកុំតន់ឲ្យពេញកែវធ្វើការកូរវាសិនណាទី1ឲ្យត្រជាក់ទី2ធ្វើឲ្យពេញកែវស្អាតល្អតែម្ដងក្នុងមួយកែវខ្ញុំលក់បានចំនួន2500រៀលសម្រាប់បងបងលក់បានក្នុងតម្លៃប៉ុន្មានដែរសម្រាប់តែបៃតងក៏មានលក់ដែរណាបងបង1គីឡូត្រឹមតែ50000ទេ free បង្រៀនជូនតែម្ដងណានិយាយទៅបងបងទិញពីខាងខ្ញុំមិនថាជាតែឬក៏កាហ្វេទេគឺ free បង្រៀនជូនបងបងទាំងអស់តែម្ដងមិនថាពីរបៀបឆុងលក់ឬក៏ច្រោះការឆុងលក់មួយកែវមួយកែវគឺប្រាប់លម្អិតតែម្ដងទីតាំងលក់គឺនៅខាងខេត្តបាត់ដំបងផ្សារភូពុយណាបង។